អនុញ្ញាតគោរពជំរាបសួរពុកម៉ែបងប្អូនដែលតែងតែនិយមស្ដាប់ព័ត៌មានតាមសង្គម YouTube ថ្ងៃនេះនាងខ្ញុំនឹងលើកយកអត្ថបទព័ត៌មានមួយទៀតហើយមកជំរាបជូនប្រិមិត្តពុកម៉ែបងប្អូនទស្សនាស្ដាប់ដែលមានចំណងជើងថាចាប់មួយគម្រាមមួយប្រទេសឲ្យតែហ៊ានឡាយវីដេអូលក់ផលិតផលសិចស៊ីបញ្ចេញសាច់និងកន្លែងគេខ្មាស់ដឹងតែវាសនាដោយថៃស្រីនាងហើយមុននឹងចូលអត្ថបទក៏សូមអោយពុកម៉ែបងប្អូនជួយចុច Subscribe សញ្ញាកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗបន្ថែមទៀតចា៎ស្ត្រីរកស៊ីម្នាក់ដែលតែងតែផ្សាយឡាយលក់ផលិតផលតាម Facebook ដែលបណ្ដាញបញ្ចេញអស់គេខ្មាស់ត្រូវបានសមត្ថកិច្ចនគរបាលឃាត់ខ្លួនមកវិញក្រោយពេលដែលទើបធ្វើកិច្ចសន្យាបែរជាល្មើសនឹងកិច្ចសន្យានិងបានបន្តអំពើអត់អៀនខ្មាស់នោះទៀតជាពិសេសនោះបានរិះគន់មន្ត្រីអាជ្ញាធរនៅលើបណ្ដាញសង្គម Facebook ទៀតផងស្ត្រីអាយុ39ឆ្នាំឈ្មោះរ៉ែនរចនាហៅថៃស្រីនាងត្រូវគេស្គាល់ថាជាស្ត្រីលក់ផលិតផលតាមអនឡាញរបស់ខ្លួនតាមបណ្ដាញសង្គមដោយបានបញ្ចេញសាច់និងកន្លែងគេខ្មាស់មួយចំនួនដែលអំពើទាំងនោះបានរងការរិះគន់យ៉ាងក្រៃលែងស្ត្រីរកស៊ីម្នាក់នោះមានទីលំនៅក្នុងខណ្ឌទួលគោករាជធានីភ្នំពេញមន្ត្រីជាន់ខ្ពស់នៃស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញបានប្រាប់បណ្ដាញសារព័ត៌មានប្រេសញូថាក្រោយស្ត្រីរូបនេះបានបង្ហោះសារិគុណចំពោះចំណាត់ការរបស់សមាជិកនោះហើយមិនព្រមធ្វើតាមកិច្ចសន្យារបស់ខ្លួនកងកម្លាំងនគរបាលក៏បានទៅឃាត់ស្ត្រីរូបនេះដើម្បីបន្តការសាកសួរនិងចាត់វិធានការតាមផ្លូវច្បាប់សូមបញ្ជាក់ថាថៃស្រីនាងដែលមហាជនតែងតែឃើញសកម្មភាពលក់ផលិតផលតាម Facebook ជាមួយនឹងការស្លៀកពាក់មិនសមរម្យខ្លាំងនិងត្រូវបានអ្នកលេង Facebook នាំគ្នារិះគន់ចានាំគ្នារិះគន់ខ្លាំងៗនោះនៅថ្ងៃទី19ខែកុម្ភៈនេះបានធ្វើកិច្ចសន្យាជាមួយនឹងអាជ្ញាធរនិងសមត្ថកិច្ចទទួលស្គាល់កំហុសរបស់ខ្លួនព្រមទាំងឡាយវីដេអូសុំទោសជាសាធារណៈចំពោះការស្លៀកពាក់របស់ខ្លួនកន្លងមកសម្រាប់ករណីនេះកំឡាំងសមត្ថកិច្ចនឹងបន្តចាត់វិធានការចំពោះអ្នកលក់ផលិតផលតាមអនឡាញលើបណ្ដាញសង្គម Facebook ដទៃទៀតដែលបញ្ចេញសាច់និងកន្លែងគេខ្មាស់ហួសហេតុដើម្បីទាក់ទាញចំណាប់អារម្មណ៍អ្នកទិញក្នុងកិច្ចសន្យារបស់ថៃស្រីនាងបានមានខ្លឹមសារយ៉ាងដូចនេះថានាងខ្ញុំបានឡាយលក់ផលិតផលនិងសំលៀកបំពាក់លក់តាមអនឡាញរយៈពេលកន្លងមកនាងខ្ញុំបានស្លៀកពាក់ចាមានភាពសិចស៊ីមិនចាសំទោសមានភាពសិចស៊ីលិចលើលិចក្រោមដែលធ្វើឲ្យប៉ះពាល់ដល់តម្លៃនិងកិត្តិយសរបស់ស្ត្រីខ្មែរវប្បធម៌ប្រពៃណីជាតិនិងច្បាប់ជាធរណីនាងខ្ញុំសូមសន្យាដកចេញនៅរាល់រូបភាពសិចស៊ីអាក្រាតក្នុងការឡាយរបស់នាងខ្ញុំចាកន្លងមកនាងខ្ញុំសូមសន្យាឈប់បង្ហោះរូបភាពសិចស៊ីអាក្រាតដែលនាំឲ្យប៉ះពាល់ដល់សេចក្តីថ្លៃថ្នូរទំនៀមទម្លាប់ប្រពៃណីខ្មែរទៀតละហើយប្រសិនជាថ្ងៃក្រោយនាងខ្ញុំមិនគោរពតាមកិច្ចសន្យាខាងលើនាងខ្ញុំសុខចិត្តទទួលខុសត្រូវចំពោះមុខច្បាប់ទាំងស្រុងចាប់ពីថ្ងៃនេះតទៅប្រណិប័តការនិងចំណាត់ការរបស់អាជ្ញាធរយ៉ាងដូចនេះក្រោយពីសម្ដេចចាស់សំទោសក្រោយពីសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីកម្ពុជាបានសម្ដែងការមិនសប្បាយចិត្តចំពោះការឡាយលក់ផលិតផលតាម Facebook ដែលបញ្ចេញអស់គេខ្មាស់សម្ដេចប្រមុខរាជរដ្ឋាភិបាលបានបញ្ជាទៅក្រសួងប្រៃសណីនិងទូគមនាគមន៍ឲ្យបិទរាល់ករណី Facebook ផ្សាយលក់ផលិតផលដែលបញ្ចេញអស់គេខ្មាស់ទាំងនេះចំណែកអ្នកមិនបញ្ចេញគេខ្មាស់មិនអីនោះទេ
សម្ដេចតេជោនាយករដ្ឋមន្ត្រីបានបញ្ជាក់ថាការឡាយបែបនេះនាំឲ្យមានការរំលោភផ្លូវភេទស្ត្រីក្នុងសង្គមនាពេលបច្ចុប្បន្នហើយអាចនាំឲ្យកើតមានករណីរំលោភផងដែរបទបញ្ជារបស់សម្ដេចហ៊ុនសែននាយករដ្ឋមន្ត្រីបានធ្វើឡើងនៅក្នុងកិច្ចប្រជុំក្រុមប្រឹក្សាជាតិដើម្បីស្ត្រីកាលពីពេលថ្មីៗកន្លងទៅនេះចាអត្តបទក៏មានខ្ញុំធ្វើការអានបានបញ្ចប់ទៅហើយពុកម៉ែបងប្អូនចាមានខ្ញុំក៏សូមអរគុណទៅដល់ប្រិមិត្តពុកម៉ែបងប្អូនដែលតាមបានទស្សនាតាំងពីដើមដល់ចប់ចំពោះរឿងរ៉ាវថៃស្រីនាងនាងខ្ញុំក៏សូមអរគុណទៅដល់ប្រិមិត្តពុកម៉ែបងប្អូនដែលចូលទស្សនាក្នុង Channel របស់នាងខ្ញុំផ្ទាល់ហើយក៏សូមឲ្យពុកម៉ែបងប្អូនជួយចុច Subscribe សញ្ញាកណ្ដឹង Like និង Share ដើម្បីទទួលបានព័ត៌មានថ្មីៗបន្តទៀតចាសូមអរគុណសូមជម្រាបលា